ូមស្វាគមន៍មកកាន់នីតិផ្លូវពិតគ្រូសា FM 99.5 ជាទីស្រឡាញ់គណៈពេលនេះនីតិផ្លូវពិតបានវើត្រឡប់ជួបជាមួយនឹងប្រិយមិត្តសាជាថ្មីម្ដងទៀតហើយនៅថ្ងៃនេះផងដែរខ្ញុំបាទនឹងលើកប្រធានបទថ្មីមួយទៀតគឺតាក់ទងជាមួយនឹងការរួមភេទមុនចំណងអាពាហ៍ពិពាហ៍ចង់ដឹងថាតើអត្ថបទនេះគឺមានអត្ថន័យយ៉ាងណាសូមស្ដាប់ជាមួយនឹងខ្ញុំបាទចន្ទថាដូចតទៅនៅក្នុងព្រះគម្ពីរគ្មានពាក្យមួយណាក្នុងភាសាហេប្រឺឬភាសាក្រិកដែលត្រូវបានប្រើប្រាស់បញ្ជាក់យ៉ាងចំចំទៅលើការរួមភេទមុនចំណងអាពាហ៍ពិពាហ៍នោះទេក៏ប៉ុន្តែព្រះគម្ពីរបានថ្កោលទោសយ៉ាងពេញទីចំពោះការផិតក្បត់នឹងការរួមភេទបែបអសិលធម៌យ៉ាងច្បាស់លាស់បើដូច្នេះមែនតើយើងអាចចាត់ទុកថាការរួមភេទមុនចំណងអាពាហ៍ពិពាហ៍ជាការរួមភេទបែបអសិលធម៌ដែរឬទេប្រកបណាស់បើយោងតាមការគម្ពីរ1ក្រិនថូសជំពូកទី7ខទី2នោះយើងនឹងឃើញចម្លើយយ៉ាងច្បាស់លាស់ស្ដីអំពីការនេះគឺតើដោយព្រោះមានការសហការស្មន់កាត់ឡើងបានជាគួរឲ្យគ្រប់ប្រុសមានប្រពន្ធជារបស់ខ្លួនផងវិញហើយគ្រប់ទាំងស្រីក៏ត្រូវមានប្តីជារបស់ខ្លួនផងដែរនៅក្នុងខគម្ពីរមួយនេះសាវកពលបានថ្លែងបញ្ជាក់ជាចំណងអាពាហ៍ពិពាហ៍គឺថាដំណោះស្រាយសម្រាប់ការរួមភេទបែបអសិលធម៌ការគម្ពីរមួយក្រិនថូសជំពូកទី7ខទី2បានលើកឡើងបន្ថែមទៀតថាដោយសារមនុស្សយើងមិនអាចគ្រប់គ្រងខ្លួនឯងបានហើយបានជាមនុស្សជាច្រើនអ្នកបានរួមភេទបែបអសិលធម៌នៅខាងក្រៅចំណងអាពាហ៍ពិពាហ៍ហើយដូច្នេះហើយបានជាមនុស្សគ្រប់គ្នាគួរតែរៀបការហើយបន្តមកពួកគេបានបំពេញបំណងរបស់ខ្លួនក្នុងរបៀបដែលមានក្រមសីលធម៌បានដោយសារការគម្ពីរមួយក្រិនថូសជំពូកទី7ខទី2បានរួមបញ្ចូលយ៉ាងច្បាស់លាស់ថាការរួមភេទមុនចំណងអាពាហ៍ពិពាហ៍មានន័យថាជាការរួមភេទបែបអសីលធម៌ហើយដូច្នេះគ្រប់ខគម្ពីរទាំងអស់ដែលបានថ្កោលទោសថាការរួមភេទបែបអសីលធម៌គឺជាការប្រព្រឹត្តអំពើបាបនោះគឺជាការរួមភេទមុនចំណងអាពាហ៍ពិពាហ៍ក៏ជាអំពើបាបដែរអ្នកនិពន្ធព្រះគម្ពីរបានសរសេររួមបញ្ចូលថាការរួមភេទមុនចំណងអាពាហ៍ពិពាហ៍គឺជាការរួមភេទបែបអសិលធម៌មានបទគម្ពីរជាច្រើនដែលបានអាងថាការរួមភេទមុនចំណងអាពាហ៍ពិពាហ៍គឺជាអំពើបាបក្នុងនោះមាននៅក្នុងព្រះគម្ពីរកិច្ចការជំពូកទី15ខទី20ព្រះគម្ពីរ1ក្រិនថូសជំពូកទី5ខទី1ជំពូកទី6ខទី13ជំពូកទី18ខទី10រហូតដល់18ខគម្ពីរមួយទៀតគឺនៅក្នុង2ក្រិនថូសជំពូកទី12ខទី21កាឡាទីជំពូកទី5ខទី19អេពីសូជំពូកទី5ខទី3កូឡូសជំពូកទី3ខទី5មួយថេសាឡូនិកជំពូកទី4ខទី3និងនៅក្នុងព្រះគម្ពីរយូដាជំពូកទី1ខទី7ព្រះគម្ពីរបានឲ្យតម្លៃលើការជៀសវាងកិច្ចចេញពីការប្រព្រឹត្តអំពើបាបទាំងនេះមុនចំណងអាពាហ៍ពិពាហ៍ការរំភើបរវាងបុរសជាប្តីម្នាក់ជាមួយនឹងប្រពន្ធរបស់ខ្លួនគឺជារបៀបតែមួយគត់នៃទំនាក់ទំនងខាងផ្លូវភេទដែលព្រះជាម្ចាស់ទ្រង់សពព្រះរតីអត្ថបទនេះគឺដកស្រង់ចេញពី phleupit.com សូមអរគុណលោកអ្នកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិ phleupit នីតិ phleupit នឹងវិលជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទថាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំបណ្ដាយមើលឃើញព្រោះទ្រង់ជាគួរនឹងសម្រ